ឲ្យរួចផុតទុក្ខទាំង12កងសោសុខកន្លងពលគឺព្រះនិព្វានសូមអនុមោទនាសូមអនុមោទនាបុណ្យ សូមបានលេខស៊ីលោកលោកណាលេខអៃអងលេខអៃអងសូមសូមយកទាំងអស់បានអេលីយ៉ាងខ្លាហើយយើងបានពេញប៉ុនជាពិសេសនៅក្នុងថ្ងៃទី12គឺមានកម្ពុជា trong việcកម្ពុជានេះអឺយើងប្រពធ្វើនៅវត្តការសាច់យើងអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទអញ្ជើញចូលរួមកម្មវិធីបូជាពិធីបុណ្យគោក្នុងថ្ងៃនេះកម្ពុជាវេលាម៉ោង4ញាតិញោមណាអញ្ជើញមកចូលរួមគោរពនៅកន្លែងពុទ្ធស្ថានខាងមុខសាលាឋានយើងនោះ តែទីកន្លែងយើងរៀបចំគោរពប៉ុណ្ណាខ្ញុំសូមចម្រើនពរឲ្យក្នុងនោះថ្ងៃ12គាត់ថាក៏ត្រូវធ្វើពិធីលេងលេងថ្វាយទូកោដោយសារអូទូកយើងបាន70%ហើយតែខ្វះបឿងបឿងវាបានកាត់អត់ហើយតែដោយសារចិត្តបនផងមិនផងចឹងថ្ងៃ12ហ្នឹងអស់ទូចូលទៅក្នុងរោងបាទចូលទៅក្នុងរោងថ្មីរបស់យើងនេះហ្នឹងហើយហើយចាំមានបុណ្យការឲ្យមានបច្ច័យចាំកំងបឿងមកពាក់មកបកគុំឥឡូវបាក់បឿងប្រហែលពី310កែទៀត310កែបាទហូមទុកយើងនេះឲ្យបញ្ជាក់ដែរខ្ញុំណាអាហូមទុកយើងនេះធ្វើជាអមតៈជីវង្វែងហើយក៏ជាកន្លែងមិនតែមកដាក់ហូមទុកទេបញ្ញាញាតិញោមដែលជឿពីបុរាណអាចារ្យបនបនជាបែបណាញាតិញោមបនបនទៅមិនអាត្មាប្រកបជាជំរុញទេប៉ុន្តែទឹកដីកន្លែងនេះវាពីដើមមកតែអញ្ចឹងណាស់ញោមបាទបើញោមយកឲ្យតែលំបាក់បាត់បញ្ហានេះបញ្ហានោះយើងយកមកបនទៅការបនតាមមុខទូតាពីអាត្មាមកគង់នៅថ្ងៃទី11ខែច័ន្ទទី11ខែ7 2016មកដល់ហើយនេះគឺអាត្មាថាដាក់បេះដូងជួយវត្តដល់អញ្ចឹងឃើញកន្លែងណាដែលមើលទៅមិនល្អកែតម្រូវឃើញកន្លែងណាដែលមិនស្អាតសម្អាតឲ្យស្អាតជុំចែកបំបែកកសាងដឹកនាំពុទ្ធបរិស័ទពុទ្ធបរិស័ទឲ្យបានចូលរួមចំណែកមកបំពេញក្នុងវត្តការសាច់យើងចំណុចពិសេសគឺអ្នកក្នុងភូមិយើងទាំង8ភូមិក៏ដូចជាពុទ្ធបរិស័ទទាំងញាតិញោមនៅភូមិពោអលងពាំងសាលាក្រាំងសាលាទុយទឹកលំកោកុំហែយើងចង់គុំអជ្ជដ្ឋានហើយមួយចំណែកទៀតបានពុទ្ធបរិស័ទដែលគាត់បានធានាទៅលេងអាមេរិកបារាំងស្វីសអីអូស្ត្រាលីអីក៏គាត់បានចាត់ចាក់ផលក្នុងការកសាងតាំងពីពេលនោះរហូតដល់បច្ចុប្បន្នចង់បញ្ជាក់ថាពុទ្ធបរិស័ទដែលគាត់បានជឿជាក់ក្នុងការកសាងដោយសារគាត់ចូលបច្ច័យកសាងនេះឃើញការកសាងហ្នឹងច្រើនថាអាត្មាធ្វើគាត់បានប្រាប់មកកើតមុនតួយ៉ាងធ្វើរូបទូកចឹងញាតិញោមខ្លះគាត់យល់ទៅគាត់ចូលទៅញាតិញោមខ្លះទៀតគាត់តែបាត់លទ្ធភាពដែរគាត់បានចូលយ៉ាងទៅហើយធ្វើកន្លែងសួនសួនច្បារពីខោវាមកអឺចូលក្នុងវត្តក្នុងសាលារៀនហ្នឹងអត់ទេគាត់ធ្វើសួនឯគោយើង ត្រូវបែបនេះបែបនោះញាតិញោមឆ្ងល់ចិត្តឆ្ងល់ចុះក៏ល្អដែរខ្លាចតែគុណចេះធ្វើអានអឺដល់តែបច្ច័យបាក់ល្អចេះចឹងអាត្មាចង់បញ្ជាក់ថាធ្វើពីមុខមកពីផ្លោវាមកផ្លូវមានតម្រង់បែបផ្លូវខ្លួនហើយមិនរៀបសួនច្បារដាំដើមឈើចំកណ្ដាលទេបែរធ្វើជារឿងទូកទូកនេះអាត្មាធ្វើគឺដើម្បីរំលឹកឧបបុរសខ្មែរយើងសម័យមហានគរកសាងនៅកោះជើងទឹកច្បាំងការពារទឹកដីអញ្ចឹងក្នុងនោះមានធ្វើតួអង្គវត្តជ័យវរ្ម័នទី2ក៏វត្តជ័យវរ្ម័នទី7ជ័យរាជទេវីអន្តរទេវីព្រមទាំងមេទ័ពសម័យមហានគរដែលយើងសម្លឹងឃើញចដូនតាឧបបុរសរបស់យើងពីយូរយារមកសតទឹកដីបានប៉ុណ្ណេះតែទោះបីយើងនៅសល់តែ181,000តុន35គីឡូម៉ែត្រការ៉េក៏ប៉ុន្តែអ្វីដែលសំខាន់យើងឃើញដូនតាយើងបានបន្សល់នៅស្នាដៃសម្រាប់កូនចៅជំនាន់ក្រោយដើម្បីកុំឲ្យបាក់ទឹកចិត្តគាត់កលេសឃើញប្រាសាទអង្គរវត្តកលេសឃើញកធំកតូចទូអង្គសត្វសម័យមហានគរនឹងមានកិត្តិនាមល្បីល្បាញវិសាលភាពទូទាំងសកលលោកយ៉ាងម៉េចយើងជាកលបុត្រជំនាន់ក្រោយជំនាន់មួយទៅជំនាន់មួយមានមោទនភាពហើយនឹងមានកម្លាំងចិត្តដើម្បីកសាងបន្តចឹងឯងយល់ណានេះគឺអាត្មាចង់រំលឹកអំពីការធ្វើក៏វាមានប្រយោជន៍បានផលចឹងបាទបើសិនជារៀនដល់មកសួនច្បារអត់មានអីទេកូនចៅឥឡូវគ្រូសូត្រឆ្វេងស្ដាំព្រះអង្គលោកអង្គឥឡូវអ្នកធ្វើសំណងទៀតហ្នឹងយល់អ្នកធ្វើសំណងទៀតហើយអត់ដែរមកជាងក៏ដែរគុណធ្វើអស់វិញលែងកណាអស់ការងារធ្វើដូចបកតបោទាំងអស់នេះអត់មានសក់ដែរជួយបកទេលោកជំរាបជួគ្នាដូចញោមនៅពីបុរាណចឹងការញោមពីមុនពីដើមឲ្យដល់មកបកផ្ទះញោមដើរស្ដីគ្នាណាទេញោមដើរស្ដីគ្នាដើរលោគ្នាអអានស្ដីជួយតាមស្លោឲ្យបកមក2ថ្ងៃហើយប្រាប់គ្នាអូនេះខ្ញុំបកអត់មានអស់លុយបែរទេញោមអឥឡូវនេះប្រសំយើងបកខ្លួនបកខ្លួនឯងធ្វើសំណងឯងសិន50%ហើយអត់ហើយដូច្នេះអាត្មាចង់ចំណុចមកថាការដែលយើងបានសមិទ្ធផលនេះគឺកើតចេញពីការប្រឹងប្រែងការស្រឡាញ់វត្តអញ្ចឹងសូមញាតិញោមទាំងអស់យើងចូលជាអ្នកស្រឡាញ់វត្តយើងដូចញាតិញោមទៅវត្តគេឃើញវត្តគេស្អាតស្រឡាញ់វត្តគេដែរចំណុចមកអញ្ចឹងញោមណាអាត្មាទៅវត្តគេក៏ស្រឡាញ់ដែរប៉ុន្តែកន្លែងណាដែលល្អអាត្មាស្រឡាញ់យកមកដាក់រៀបចំឲ្យទៅជាវត្តយើងបាទអញ្ចឹងចំណុចមកអញ្ចឹងដូចញាតិញោមទៅទស្សនកិច្ចតាមបណ្ដាខេត្តនានាប្រទេសនានាញាតិញោមឃើញកន្លែងនេះឃើញកន្លែងស្អាតទៅញាតិញោមចាប់អារម្មណ៍បាទចាប់អារម្មណ៍ញាតិញោមទៅវត្តគេស្អាតណាបើសិនតែវត្តអញបានចឹងវត្តយើងបានចឹងអីនឹងយ៉ាងម៉េចទេល្អអញ្ចឹងនៅពេលដែលញាតិញោមដាក់ចិត្តថាវត្តគេស្អាតបើសិនជាវត្តយើងចឹងនឹងល្អយ៉ាងណាអញ្ចឹងញាតិញោមចូលរួមសាមគ្គីគ្នាណាដើម្បីកសាងវត្តយើងនេះអញ្ចឹងអាត្មាភាពកុំដឹងញាតិញោមកុំដឹងដែរបាទព្រោះថាឥឡូវនេះយើងថ្ងៃទី12យើងធ្វើបុណ្យនាគកម្ពុជារំលឹកនៅគុណព្រះសម្មាសម្ពុទ្ធដែលព្រះអង្គត្រាស់ដឹងហើយដល់អាត្មាចំណិតតអញ្ចឹងធម៌របស់ព្រះសម្មាសម្ពុទ្ធមានន័យជ្រៅណាស់ញាតិញោមយើងជាមនុស្សពុទ្ធជនយើងចេះយើងអាចបញ្យល់តិចតួចបានយើងថាចេះហើយយើងថាល្អដូចព្រះហើយយើងថាប្រកែកព្រះប៉ុន្តែបើសិនជាយើងគេឲ្យទុកយើងមកយើងមិនទាន់បាននឹងព្រះអរហន្តទេមិនទាន់ស្មានព្រះសោតាធិបតីអនាគាទេព្រោះព្រះលោកបានសម្រេចហ្នឹងអញ្ចឹងអ្វីទាំងអស់ហ្នឹងនៅពេលដែលយើងទៅទើបបានរកសម្ដីសុខទៅអនាគតបានបើយើងគិតថាធ្វើអវត្ត យើងអត់ធ្វើអំពើល្អទេតែអនាគតអំពើអាក្រក់ទៅតាមយើងពីសមោគោតាមប្រាប់អំពើល្អទៅដល់ណាធ្វើនៅណាអំពើល្អទៅតាមយើងអញ្ចឹងវត្តយើងនេះអត់ថ្ងៃគង់មកបន្តបតាគង់មកជំរុញឲ្យក្នុងនោះដែរ។